ដៃគូរបស់ Donald Trump គឺ JD Vance បានចោទប្រកាន់ដៃគូរបស់ Kamala Harris គឺជាលោក Tim Walz ពីការបំភ្លើសដោយអះអាងមិនពិតថាគាត់បានចូលរួមនៅក្នុងសមរភូមិនៅក្នុងអំឡុងពេលបម្រើការយោធារយៈពេល24ឆ្នាំរបស់គាត់ When Tim Walz was asked by his country to go to Iraq, you know what he did? He dropped out of the army and allowed his unit to go without him. What was this weapon that you carried into war, given that you abandoned your unit right before they went to Iraq, and he has not spent a day in a combat zone? At 17, I joined the Army National Guard. For 24 years, I proudly wore the uniform of this nation. ឯកជនប្រធានាធិបតីនៃគណៈបកប្រជាធិបតេយ្យ Kamala Harris និងដៃគូថ្មីដែលទើបតែត្រូវបានជ្រើសរើសបាទស្គាល់ថាជា running mate បងប្អូនបាទរបស់លោកស្រីនិងអភិបាលរដ្ឋ Minnesota គឺលោក Tim Walz បាននិងកំពុងធ្វើយុទ្ធនាការជាមួយនឹងការប្រមូលផ្តុំនីពេលថ្មីថ្មីនេះនៅឯរដ្ឋ Wisconsin ហើយនិង Michigan អញ្ចឹង Kamala Harris បានជ្រើសរើស Tim Walz គឺជា running mate របស់គាត់បាទគឺជាដៃគូរបស់គាត់ប្រសិនបើ Kamala Harris គាត់អាចជាប់ឆ្នោតនៅក្នុងខែ11ថ្ងៃទី5បងប្អូនគឺនៅ3ខែទៀតនេះគឺមានន័យថា Tim Walz នឹងក្លាយទៅជា Vice President បាទនឹងក្លាយទៅជាអនុប្រធានាធិបតីហើយបាទនិយាយពីប្រវត្តិរបស់ Tim Walz បន្តិចណាបងប្អូនបាទមុននឹងពេលដែលគាត់ប្រឡូកចូលទៅក្នុងនយោបាយហ្នឹងគឺលោក Tim ហ្នឹងគឺគាត់គឺជាគ្រូបង្រៀននៅឯវិទ្យាល័យមួយបាទហើយគាត់ក៏ជាគ្រូប្រវឹកក្បាលទាត់បាទគាត់ហ្នឹងក៏បានបម្រើការនៅក្នុងឆ្មាំជាតិឬក៏ National Guard ដែរបងប្អូនរយៈពេលគឺ24ឆ្នាំហ្នឹងឯងដែលគាត់ហ្នឹងទទួលបាននៅឋានៈជាប្រិនបាលតូឬក៏ស្គាល់ថាជា Command Sergeant Major ពីឆ្នាំ1981ទៅដល់ឆ្នាំ2005បាទហើយគាត់ហ្នឹងក៏បានចូលរួមនៅក្នុងប្រតិបត្តិការឆ្លើយតបទៅនឹងគ្រោះធម្មជាតិផ្សេងៗហ្នឹងបងប្អូនហើយនឹងការដាក់ពង្រាយនៅឯក្រៅប្រទេសផងដែរបាទគឺឈរជើងនៅក្រៅប្រទេសផងដែរបាទនៅពេលដែលគាត់ចូលនិវត្តន៍បាទគឺបានន័យថាគាត់ចាក់ចេញពីបាទមុខតំណែងមួយហ្នឹងបងប្អូនឋានៈរបស់គាត់ហ្នឹងក៏បានធ្លាក់មកជាពលបាលឯកវិញបាទធ្លាក់មកជា Master Surgeon វិញនេះគឺដោយសារតែគាត់អត់បានបញ្ចប់វគ្គសិក្សាចាំបាច់សម្រាប់តំណែងប្រិនបាលតូហ្នឹងបងប្អូនបាទ Tim Walz នេះផងដែរបងប្អូនគាត់ហ្នឹងក៏បានឈានជើងចូលទៅក្នុងនយោបាយបាទនៅក្នុងឆ្នាំ2006ដោយបានឈ្នះអាសនៈនៅក្នុងសភាតំណាងរាស្ត្ររបស់អាមេរិកហ្នឹងបងប្អូនគឺជាអ្នកប្រជាធិបតេយ្យតំណាងឲ្យមណ្ឌលសភាទី1របស់រដ្ឋ Minnesota ហើយនៅក្នុងឆ្នាំ2018ហ្នឹងគាត់ត្រូវបានជ្រើសរើសជាអភិបាលរដ្ឋ Minnesota នឹងតែម្ដងបងប្អូនគឺជាកន្លែងដែលគាត់ផ្ដោតទៅលើបញ្ហាបាទដូចជាការអប់រំបាទដូចជាការថែទាំសុខភាពឬក៏ការបំរែបំរួលអាកាសធាតុបាទ Climate Change ហ្នឹងបងប្អូននេះគឺជាអ្វីដែលគាត់ផ្ដោតនឹងឯងបាទហើយនៅក្នុងខែ8ឆ្នាំ2024នេះបាទលោក Tim Walz ហ្នឹងក៏ត្រូវបានជ្រើសរើសដោយ Kamala Harris ហ្នឹងគឺជាដៃគូរបស់លោកស្រីនឹងផ្ទាល់តែម្ដងសម្រាប់ការបោះឆ្នោតប្រធានាធិបតីបាទគឺនៅថ្ងៃទី6ខែ8នេះឯងគឺ2ថ្ងៃមុននេះទេបងប្អូនបាទបេក្ខជនមកពីគណៈបក្សសាធារណរដ្ឋគឺលោក Donald Trump និងសមាជិកព្រឹទ្ធសភា JD Vance បាទ JD Vance នេះគឺជា running mate របស់ Donald Trump នឹងឯងបងប្អូនប្រសិនបាទ Donald Trump ឈ្នះឆ្នោតនៅក្នុងរយៈពេល3ខែខាងមុខទៀតនេះហ่ะគឺបានន័យថា JD Vance នេះនឹងក្លាយទៅជា Vice President នឹងក្លាយទៅជាអនុប្រធានាធិបតីបាទដូចទៅនឹង Tim Walz ដែរទេបងប្អូនប្រសិនបើ Kamala Harris គឺជាអ្នកឈ្នះឆ្នោតបាទគឺបានន័យថា Tim Walz នឹងក្លាយទៅជា Vice President ដូចគ្នាគ្រាន់តែមួយមកពីគណៈបក្សសាធារណរដ្ឋមួយទៀតគឺមកពីគណៈបករបស់ Joe Biden បាទគឺឥឡូវនេះគឺត្រូវបានឈរឈ្មោះដោយ Kamala Harris ដែលមកពីគណៈបកប្រជាធិបតេយ្យនឹងឯងបាទហើយ JD Vance នេះហ่ะបងប្អូន
គឺបានបាទគាត់បានឆ្លើយតបយ៉ាងរហ័សចំពោះការប្រមូលផ្ដុំរបស់គណៈបពាជាធិបតី JD Vance បានរិះគន់ការគ្រប់គ្រងរបស់ Wall ទៅលើការតវ៉ាឆ្នាំ2020នៅឯទីក្រុង Minneapolis បាទដោយបានចោទសួរពីការបម្រើការយោធារបស់គាត់បាទកន្លែងនេះគឺមានន័យថា JD Vance នឹងបានចោទប្រកាន់ធីម Wall នេះពីបទក្លែងបន្លំថាគាត់បានបម្រើនៅក្នុងតំបន់ប្រយុទ្ធបាទគឺបម្រើនៅក្នុងសមរភូមិដែលមានការវាយគ្នាទៅវិញទៅមកហ្នឹងបងប្អូនបាទគឺ Vance បានប្រាប់ថាបាទគឺ Wall នេះបានបោកប្រឆោតប្រជាជនអំពីការបម្រើយោធារបស់គាត់ហ្នឹងដោយសារតែគាត់ហ្នឹងគឺអត់បានបញ្ជូនទៅកន្លែងដែលមានសមរភូមិបាទដែលកន្លែងប្រយុទ្ធគ្នាហ្នឹងដូចជាប្រទេសអ៊ីរ៉ាក់ឬក៏អាហ្គានស្ថាននោះទេបាទហ្នឹងគឺនិយាយការពីមុនទេណាបងប្អូនហើយ Vance នេះក៏បានរិះគន់បាទ Wall ហ្នឹងចំពោះការចូលនិវត្តន៍របស់គាត់ហ្នឹងពីយោធាផងដែរមុនពេលដែលអង្គភាពរបស់គាត់ហ្នឹងត្រូវបានបញ្ជូនទៅកាន់ប្រទេសអ៊ីរ៉ាក់នៅក្នុងឆ្នាំ2005បាទដោយបង្ហាញថា Wall ហ្នឹងគឺអត់បានបំពេញនៅមុខងាររបស់គាត់ពេញលេញនោះទេគ្រាន់តែដឹងថាទៅអ៊ីរ៉ាក់ភ្លាមធីម Wall ហ្នឹងក៏សុំឈប់តែម្ដងក៏ប៉ុន្តែធីម Wall បាននិយាយថាបាទគឺគាត់បានឈប់នឹងគឺឈប់តាំងពីឆ្នាំ2003មកម្លេះបាទហើយការដែលបញ្ជូនទៅកាន់ប្រទេសអ៊ីរ៉ាក់នឹងគឺនៅក្នុងឆ្នាំ2005ទេអញ្ចឹងគឺគាត់មិនតន់តន់ដឹងផងក៏ប៉ុន្តែខាង JD Vance នេះគឺបានចោទថាដោយសារតែគាត់ធ្វើការអត់កើតនឹងហើយទើបគាត់នឹងត្រូវបានប្រឈប់នឹងហ៎បងប្អូនឬក៏គាត់ខ្លាចបាត់បង់ជីវិតនឹងទើបគាត់ឈប់នឹងបាទនេះគឺជាមូលហេតុដែលនិយាយថាគឺគាត់អត់បានបំពេញនៅការងាររបស់គាត់នឹងបានល្អនោះទេដែលជាមូលហេតុគឺគាត់បានចាក់ចេញពីដំណែងនឹងឯងដែលគាត់បម្រើអស់រយៈពេលរហូតទៅដល់24ឆ្នាំឯនោះហ៎បងប្អូនបាទមិនមានការចោទប្រកាន់ពីបទប្រមទ័នឬក៏ផុសតាងដែលថាធីម Wall នឹងគឺបានធ្វើខុសជាមួយនឹងការបម្រើយោធារបស់គាត់នោះទេទោះបីជាយ៉ាងណាក៏ដោយគឺមហាជនបានចោទសួរពីរបៀបដែល Wall បាននិយាយអំពីការបម្រើរបស់គាត់រួមទាំងការអះអាងថាគាត់បានកាន់កំភ្លើងនៅក្នុងសង្គ្រាមបាទទាំងដែលគាត់នឹងមិនដែលឃើញការប្រយុទ្ធដោយផ្ទាល់ភ្នែកផងនោះបាទនេះគឺជាការចោទប្រកាន់ណាបងប្អូនថាបាទប្រជាជននិយាយថាគាត់មិនដឹងដែរបាទនៅក្នុងសមរភូមិកាន់កំភ្លើងបាញ់ទៅបាញ់មកជាមួយនឹងបាទខ្មាំងឬក៏ស្ត្រូវអីផងនឹងហើយគាត់នឹងបាននិយាយថាគាត់បានធ្វើបាទអញ្ចឹងហើយនេះគឺទៅជាមូលហេតុណាបងប្អូនបាទគឺមានការចោទសួរថាគាត់នេះគឺការដែលលើកឡើងនេះគឺបានន័យថាគាត់នឹងបានបំយាយបំភ្លើសបានកុហកបោកប្រាស់ប្រជាជននឹងឯងនៅក្នុងសេចក្តីថ្លែងការណ៍មួយអ្នកនាំពាក្យយុទ្ធនាការរបស់ Harris បាននិយាយថានៅក្នុងរយៈពេល24ឆ្នាំនៃការបម្រើរបស់គាត់អភិបាលខេត្តម្នាក់នេះបានកាន់បានបាញ់ហើយនឹងបណ្ដោះបណ្ដាលទាហានឲ្យប្រើអាវុធសង្គ្រាមរាប់មិនអស់ហើយគាត់បានអរគុណទៅដល់សមាជិកព្រឹទ្ធសភា JD Vance ដែលបានដាក់ជីវិតរបស់គាត់សម្រាប់ប្រទេសរបស់យើងវាគឺជាវិធីរបស់អាមេរិកបាទគឺគាត់អត់ខឹង JD Vance ហើយថែមទាំងនិយាយសរសើរ JD Vance វិញទៅទៀតបាទបងប្អូននេះគឺជាវិធីសាស្ត្រដែលគាត់ឆ្លើយតបទៅនឹងការចោទប្រកាន់មួយនេះហ่ะគឺបែបធរជាអស់បងប្អូនចំណុចដែលថាគណៈបករបស់ Kamala Harris បានអរគុណទៅដល់ JD Vance ដែលថាបានដាក់ជីវិតសម្រាប់ប្រទេសអាមេរិកនេះហ่ะគឺចង់សម្ដៅទៅលើ JD Vance ហ្នឹងគឺបានបម្រើការរយៈពេល4ឆ្នាំផងដែរបងប្អូននៅក្នុងកង Marine ហើយបានការនោះហ่ะបងប្អូនបានបញ្ជូនគាត់នឹងទៅកាន់ប្រទេសអ៊ីរ៉ាក់អស់រយៈពេល6ខែផងដែរហើយក្រោយមកនឹងគឺគាត់បានចាក់ចេញពីការបម្រើយោធានឹងគឺនៅក្នុងខែ9ឆ្នាំ2007និយាយទៅគឺគាត់ក៏មានបទពិសោធន៍បាទគឺគាត់និយាយទៅបានជួយទៅដល់ប្រទេសអាមេរិកផងដែរបាទគឺនៅក្នុងកងមារីននឹងហ៎បងប្អូន
បាទហើយនេះគឺជាព័ត៌មានដែលបងប្អូនបានឃើញហើយដៃគូរបស់ Donald Trump នៅពេលនេះគឺលោក JD Vance នេះបានចោទប្រកាន់ដៃគូរបស់ Kamala Harris គឺជាលោក Tim Walz បាទដែលទើបតែបានជ្រើសរើសកាលពី2ថ្ងៃមុននោះទេគឺជា running mate របស់គាត់ហ្នឹងបងប្អូនថា Tim Walz នេះគឺគាត់បានបំភ្លឺបាទដោយបានអះអាងនិយាយមិនពិតទេបងប្អូនថាគាត់នឹងបានចូលរួមនៅក្នុងសមរភូមិនៅក្នុងអំឡុងពេលបម្រើការរបស់គាត់អស់រយៈពេល24ឆ្នាំបាទគឺនៅក្នុងឆ្នាំជាតិទេបងប្អូនតែបាទខាង Wall បាទ Team Wall នេះគឺបានឆ្លើយតបថាគាត់អត់ដែរបាននិយាយថាគាត់នឹងបានចូលរួមនៅក្នុងសមរភូមិផងហ្នឹងគាត់គ្រាន់តែប្រាប់ថាគាត់នឹងគឺបានកាន់កាភ្លើងគាត់បានបាហាត់សមព្រៀនទៅហ៊ានឲ្យប្រើប្រាស់អាវុធនៅក្នុងសង្គ្រាមរាប់មិនអស់នោះទេបាទគឺគាត់អត់ខឹងទេបងប្អូនថែមទាំងអរគុណទៅដល់ JD Van ទៅទៀតថា JD Van នឹងបានជួយជាតិទៀតបាទនេះគឺជាចម្លើយដែលគាត់ឆ្លើយតបទៅកាន់ការចោទប្រកាន់របស់ JD Van នេះហ៎បងប្អូនអញ្ចឹងព័ត៌មានថ្ងៃនេះគឺមានប៉ុណ្្នឹងហើយយើងចាំជួបគ្នានៅវីដេអូបន្ទាប់បងប្អូនអាចរៀនវិនិយោគនៅលើគេហទំព័រ chemoslife.com ឬក៏ app chemoslife academy